ខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះជំបីនៃព្រះត្រៃរតគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃតែជារតនៈដ៏ដងអដំប្រសើរខ្ពង់ខ្ពស់ក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាដូចយ៉ាងក្រៃលែងអំពីខ្ញុំកណាអាត្មាភាពសូមនមស្ការក្រាបថ្វាយបង្គំចំពោះកណាម្ចាស់គ្រប់ប្រងដោយសេចក្តីគោរពជ្រះថ្លាដូចយ៉ាងក្រៃលែងសូមចម្រើនពរឧបាសកឧបាសិកាពុកម៉ែបងប្អូនទាំងអស់ដោយសេចក្តីជ្រះថ្លាដោយសេចក្តីរាប់អាននៅក្នុងឱកាសពេលនេះខ្ញុំកណាអាត្មាភាពសូមលើកយកព្រះធម៌បន្តិចបន្តួចសំដែងប្រគេនដល់កណាម្ចាស់គ្រប់រងពុកម៉ែបងប្អូនទាំងអស់បានជាទីសម្ដាប់ដើម្បីបណ្ដុះនូវបញ្ញាកើតមានបញ្ញានៅក្នុងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធកណាអញ្ចឹងក្នុងឱកាសពេលនេះខ្ញុំកណាសូមសំដែងម្ដងអំពីពាក្យថាបព្វជិតតើបព្វជិតមានន័យដូចម្ដេចញោមញោមមួយចំនួនក៏ធ្លាប់ឮថាបព្វជិតដឹងថាអ្នកបួសចឹងតែបានដល់វិខុសាមណេរចឹងទៅប៉ុន្តែដឹងថាមានន័យថាម៉េចទេញាតញោមមួយចំនួនប៉ុន្តែកណាម្ចាស់គ្រប់ព្រះអង្គមួយចំនួនក៏ដូចគ្នាកណាម្ចាស់ខ្លះក៏ដឹងហើយកណាម្ចាស់ខ្លះទៀតក៏អត់ទាន់ដឹងចឹងទៅចឹងខ្ញុំកណាសូមសំដាងពីពាក្យថាបព្វជិតនេះដើម្បីប្រគេនដល់កណាម្ចាស់គ្រប់ព្រះអង្គពុកម៉ែបងប្អូនទាំងអស់បានជាទីសម្ដាប់ពាក្យថាបព្វជិតនេះប្រែថាអ្នកវាអ្នកវាចានៅបាបណាអ្នកវាទូទៅអ្នកវាចានៅបាបឬក៏អ្នកវាចានៅមេធនធម៌ជាដំបូងកណាដូចជាព្រះសម្មាសម្ពុទ្ធពេលព្រះអង្គបន្តបានត្រាស់ដឹងក៏ព្រះអង្គវាចានៅមេធនធម៌នឹងដែរដើម្បីចេញសាងប្រភ្នូអញ្ចឹងតែអាហ្នឹងគេថាបព្វជិតអ្នកវាចានៅមេធនធម៌ណាឬក៏ជាអ្នកប្រព្រឹត្តត្រឹមត្រូវតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតព្រមទាំងអភិសមាចារតែព្រះសម្មាសម្ពុទ្ធទ្រង់បានបញ្ញត្តិទុកហើយមានន័យថាជាអ្នកប្រព្រឹត្តត្រូវទៅតាមពុទ្ធបញ្ញត្តិយ៉ាងម៉េចពុទ្ធបញ្ញត្តិនឹងមានន័យថាព្រះអង្គបញ្ញត្តិបញ្ញត្តិហើយជាអ្នកប្រព្រឹត្តតាមអវររបស់ព្រះអង្គព្រះអង្គបានបញ្ញត្តិទុកសម្រាប់ឲ្យបព្វជិតគ្រប់ប្រតិបត្តិតាមនឹងដូចជាព្រះអង្គបញ្ញត្តិអំពីសិល10ណាសិក្ខាបទ10ហ្នឹងទៅតនកម្ម10នាសនង្គ10សិក្ខាវត75លោកវិជ្ជា49ជាដើមហ្នឹងទៅអញ្ចឹងមានន័យថាហ្នឹងគឺព្រះអង្គបញ្ញត្តិណាមិនឲ្យធ្វើព្រះអង្គហាមណាបើពុទ្ធានុញ្ញាតមានន័យថាព្រះអង្គអនុញ្ញាតអនុញ្ញាតឲ្យប្រព្រឹត្តឲ្យធ្វើឲ្យអនុវត្តដូចជាព្រះអង្គអនុញ្ញាតឲ្យទទួលនៅបច្ច័យទាំងឡាយ4ជាដើមហ្នឹងទៅព្រះអង្គអនុញ្ញាតឲ្យក្រាលកឋិនឬក៏អនុញ្ញាតផ្សេងផ្សេងទៀតដែលព្រះអង្គទ្រង់អនុញ្ញាតហើយមួយទៀតព្រមទាំងអភិសម័យចាអភិសម័យចានឹងមានន័យថាអ្នកសំរួមល្អប្រពៃណាអ្នកធ្វើគេជ្រះថ្លាអ្នកសំរួមនៃកាយវិការចិត្តប្រព្រឹត្តល្អអញ្ចឹងទៅគឺអនុវត្តធ្វើឲ្យល្អឲ្យប្រសើរឲ្យប្រពៃឲ្យថ្លៃថ្លាគួរជាទីជ្រះថ្លានៃបរិស័ទទាំងឡាយគេមើលមកដូចថាជ្រះថ្លាចំពោះយើងតែម្ដងនឹងគេថាអភិសម័យចាណាប្រព្រឹត្តនៅចរិយាសម្បត្តិនឹងឲ្យបានល្អប្រពៃត្រឹមត្រូវកាយវិការចិត្តសំរួមឲ្យបានល្អហ្នឹងដើម្បីជាទីជ្រះថ្លាដល់ពុទ្ធបរិស័ទអាហ្នឹងអភិសម័យចាទាំងអស់នេះហើយហៅថាបព្វជិតណាបព្វជិត
នេះខ្ញុំកណាចូលរួមសំដែងអំពីពាក្យថាបព្វជិតមកប៉ុណ្ណេះបើមានការឆ្កុំឆ្កងលើសលួសខុសត្រង់ចំណុចណានេះមួយឬក៏អធិប្បាយមិនបានក្បោះក្បាយពេញលេញអីយ៉ាងណានេះមួយសូមកណាម្ចាស់គ្រប់អង្គពុកម៉ែបងប្អូនទាំងអស់ខន្តីអភ័យទោសដល់ខ្ញុំកណាអាត្មាភាពដែលជាអ្នកសំដែងផងសូមមកគេនបន់ដល់កណាម្ចាស់គ្រប់អង្គពុកម៉ែបងប្អូនទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានមានបានត្រជាត្រជុំសក្តំរមនីជប់តែពុទ្ធពោព្រះបួនមកាគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើខ្ញុំកណាសូមនមស្ការលានិងសូមចម្រើនពោលី